រឿងអំពៈតបោះក្នុងកាលកន្លងទៅហើយមានព្រះរាជាមួយព្រះអង្គព្រះនាមព្រហ្មទត្តសោយរាជសម្បត្តិក្នុងក្រុងពារាណសីកាលនោះព្រះសម្ពុទ្ធបរមគ្រូទ្រង់សោយប្រជាតជាព្រាហ្មណ៍នៅក្បែរផ្លូវឧត្តរទិសនៃក្រុងនោះលុះចម្រើនវ័យធំឡើងចេញចាកគេហដ្ឋានចូលបួសជាតបោះមានពួកតបោះ500រូបជាបរិវារស្នាក់នៅក្បែរជើងភ្នំហិមាឡ័យគ្រានោះទឹកក្នុងជ្រោះភ្នំក្នុងសំទោសគ្រានោះទឹកក្នុងជ្រោះភ្នំក្នុងស្ទឹងត្រពាំងបឹងបួរអូព្រែករៀងស្ងួតអស់ឥតសល់សត្វមរឹកបាក់សាបាក់សៃដែលអាស្រ័យនៅក្នុងព្រៃហិមាឡ័យទាំងប៉ុន្មានកើតសេចក្តីក្តៅក្រហាយដោយស្រេកទឹកជាខ្លាំងតបោះបានឃើញសត្វទាំងនោះមានទុក្ខវេទនាដូច្នោះហើយមានតបោះមួយរូបបានកាប់រំលំឈើមួយដើមចោះលុងធ្វើជាស្នូកហើយទៅដងទឹកដែលលោកអាចទៅដងបានយកមកដាក់ក្នុងស្នូកនោះទុកបំរុងឲ្យសត្វទាំងឡាយផឹកពួកសត្វទាំងឡាយក៏នាំគ្នាផឹកទឹកទាំងវងឥតឈប់ឈរតលតែតបោះអស់ឱកាសនឹងចេញទៅស្វែងរកផ្លែឈើមកឆាន់ខ្លួនឯងតបោះនោះលោកមិនអើពើនឹងសេចក្តីស្រីក្លៀនរបស់ខ្លួនឡើយលោកខំតែដងទឹកមកចាក់ក្នុងស្នូកឲ្យសត្វទាំងនោះផឹកតលតែបាត់ស្រេកព្រោះលោកជាអ្នកមានសេចក្តីសង្គ្រោះចំពោះសត្វទាំងឡាយឥតរើសមុខពួកសត្វទាំងនោះកាលបបានឃើញតបោះមានសេចក្តីសង្គ្រោះដល់ខ្លួនហើយក៏គិតគ្នាថាយើងរាល់គ្នាត្រូវតបោះត្រូវតបស្នងគុណតបោះនេះគ្រប់គ្នាកំខានយើងត្រូវព្រមព្រៀងគ្នាយ៉ាងនេះគឺត្រូវយកផ្លែឈើមើមឈើមកគ្រប់គ្នាក្នុងវេលាដែលមកផឹកទឹកនៅទីនោះដើម្បីប្រគេនតបោះសត្វទាំងអស់ក៏ព្រមព្រៀងគ្នាក្នុងវេលាដែលមកផឹកទឹកបាននាំផ្លែស្វាយនឹងផ្លែឈើមើមឈើផ្សេងផ្សេងមកប្រគេនតបោះរាល់ថ្ងៃតលតែផ្លែឈើមើមឈើនោះសម្បូរពោពាសក្នុងកម្ពីប្រាប់ថាបើផ្ទុកជារទេះបាន2500រទេះក្នុងមួយថ្ងៃពួកតបោះទាំង500រូបឆាន់ឆ្អែតស្កប់ស្កល់នៅសល់ពោពាសពេញអាស្រមប
ព្រះពោធិសត្វដែលជាប្រធាននៃតបសទាំង500រូបបានឃើញអស្ចារ្យដូច្នោះហើយក៏បន្លឺនៅវាចាប្រកាសថាគុណគឺសេចក្តីល្អរបស់បុគ្គលតែម្នាក់ដែលមានសេចក្តីសង្គ្រោះអាចបណ្ដាលឲ្យកើតចំណីអាហារដល់ពួកគណៈបរិភោគឆ្អែតស្កប់ស្កល់បានព្រោះហេតុនោះអ្នកទាំងឡាយត្រូវតាំងព្យាយាមមាំមួនក្នុងការបំពេញសង្គហធម៌ស្វែងរកប្រយោជន៍ចំពោះសាធារណជនកុំខ្ជិលគិតតែប្រយោជន៍ផ្ទាល់ខ្លួនមិនយកចិត្តទុកដាក់អើពើនិងប្រយោជន៍របស់សាធារណជនឡើយរឿងព្រះអនិមិត្តជាយៈកាលពីព្រេងនាយមានព្រះរាជាមួយព្រះអង្គព្រះនាមធម្មសោកន្ធកៈតាំងពីបានទទួលរាជាភិសេកមកទ្រង់មានបំណងតែមួយគឺចង់ស្ដាប់ព្រះសទ្ធម្មទេសនាបានចាត់ព្រះរាជបម្រើឲ្យយកប្រាក់តាំងពី1000កហបណៈដរាបដល់1កោតទៅរកជួលអ្នកចេះសំដែងធម៌មកសំដែងឲ្យស្ដាប់មិនបានសោះក៏លះបង់រាជសម្បត្តិត្រាច់ទៅស្វែងរកស្ដាប់ធម៌ដោយព្រះអង្គឯងក្នុងពេលនោះព្រះអិនបានជ្រាបហើយក៏និមិត្តជាយៈធំអស្ចារ្យមានអាការៈសម្បើមគូស្ញប់ស្ញែងគឺមានសម្បល់ដូចជាកំមានសម្បល់ដូចជាកំពូលភ្នំអញ្ជាន់មាត់ធំមានចង្កូមលៀនចេញមកក្រៅភ្នែកធំក្រហមច្រាលដូចកំនើភ្លើងដែលកំពុងឆេះទ្រូងខោងច្រមុះមានចុងក្រហមសក់និងពុកមាត់ពុកចង្កាពណ៌ទួងដែងរួញក្រញាញ់ពោះធំពណ៌ខៀវសំឡេងក្រហឹមឮដូចផ្គរលាន់ដៃមានក្រចកវែងវែងប្រឡាក់សុទ្ធតែឈាមមានដំបងគ្រឿងសាស្ត្រាវុធជាប់នៅដៃមៀតធំខ្ពស់ស្មើថ្នោតលីចូលទៅឈើគៀកចិត្តព្រះធម្មសោកន្ធករាជព្រះធម្មសោកន្ធករាជបានឃើញយៈនោះហើយឥតមានខ្លាចញាប់ញ័រឡើយបែជាមានព្រះតម្រេះថាយៈដែលមានអានុភាពបែបនេះប្រហែលជាចេះសំដែងធម៌ក៏ទ្រង់មានព្រះតម្រេះត្រាស់សួរទៅយៈថាបពិត្រមហាយៈជាសំឡាញ់អ្នកមានអានុភាពច្រើនមានអាការៈក្លាហានបានមកជួបនឹងយើងប្រសើរណាស់ព្រោះយើងបានលះបង់រាជសម្បត្តិនិងព្រះរាជវង្ស
ចូលមកក្នុងព្រៃនេះដើម្បីរកអ្នកចេះធម៌ទេសនាឲ្យស្ដាប់ឥឡូវនេះបើអ្នកចេះធម៌សូមសម្ដែងឲ្យយើងស្ដាប់អន្តយៈនិយាយតបវិញថាបពិត្រមហារាជយើងបានចេះធម៌ដែលប្រពុតពីបុរាណទ្រង់សម្ដែងទុកមកប៉ុន្តែបើយើងសម្ដែងថ្វាយព្រះអង្គស្ដាប់តើព្រះអង្គបូជាអ្វីដល់យើងព្រះបាទធម្មសោកព្រះបាទធម្មសោករាជទ្រង់មានព្រះបន្ទូលថាយើងគ្មានអ្វីទេមានតែសរីរាង្គកាយរបស់យើងនេះឯងសូមបូជាធម៌របស់អ្នកបើអ្នកសម្ដែងធម៌ឲ្យយើងស្ដាប់ហើយអ្នកបរិភោគយើងចុះអន្តយៈនិយាយថាស្រួលហើយប៉ុន្តែយើងអស់កម្លាំងណាស់ព្រោះអត់អាហារយូរថ្ងៃហើយបើបានបរិភោគឲ្យមានកម្លាំងសិនទើបសម្ដែងធម៌ថ្វាយមហារាជបានលំដាប់នោះព្រះរាជាទ្រង់មានព្រះបន្ទូលថាបើអ្នកបរិភោគយើងហើយធ្វើម្ដេចយើងនឹងបានស្ដាប់ធម៌អ្នកដែលយើងស៊ូលះបង់ជីវិតនិងរាជសម្បត្តិចូលមកក្នុងព្រៃនេះក៏ព្រោះតែចង់ស្ដាប់ធម៌ប៉ុណ្ណោះឯងអន្តយៈនិយាយថាបើដូច្នោះសូមមហារាជឡើងទៅលើកំពូលភ្នំដែលខ្ពស់នេះចុះកាលបើយើងកាលបើឡើងទៅដល់កំពូលភ្នំហើយលោតចុះមកឲ្យចំមាត់យើងយើងនឹងសម្ដែងធម៌ថ្វាយឲ្យបានប្រយោជន៍ទាំងអស់គ្នាគឺមហារាជក៏បានស្ដាប់ធម៌យើងក៏បានបរិភោគមហារាជព្រះរាជាទ្រង់ប្រសណ្ដាប់ពាក្យអន្តយៈហើយទ្រង់ព្រះចិន្តាថាពាក្យដយៈនិយាយនេះគូហើយថ្ងៃនេះបំណងរបស់អញសម្រេចហើយអញត្រូវតែលះបង់ជីវិតដើម្បីស្ដាប់ធម៌ចុះទើបទ្រង់មានព្រះបន្ទូលទៅកាន់អន្តយៈថាមនាលសម្លាញ់ពាក្យអ្នកនិយាយអំបញ្ញមិញនេះប្រប្រីណាស់អ្នកជាបុគ្គលមានឧបការគុណច្រើនដល់យើងពិតព្រោះហេតុនោះយើងនឹងធ្វើតាមពាក្យរបស់អ្នកសូមអ្នកកុំរំកិះចិត្តឡើយចាំសម្ដែងធម៌ឲ្យយើងស្ដាប់ចុះលុះមានព្រះបន្ទូលដូច្នោះហើយក៏ឡើងទៅឈរលើកំពូលភ្នំហើយបន្លឺនៅព្រះសូរសីហនាថាថ្ងៃនេះអញបានបូជាជីវិតផងរាជសម្បត្តិផងចំពោះព្រះធម៌ទេសនាបពិត្រមហាយៈយើងមានសេចក្តីត្រេកអរយ៉ាងក្រៃលែងចំពោះធម៌ទេសនារបស់អ្នកសូមអ្នកសម្ដែងធម៌ចុះទ្រង់មានព្រះបន្ទូលហើយក៏លោតសម្ដៅទៅក្នុងមាត់យៈដែលហាចាំពីក្រោមខណៈនោះអន្តយៈក៏คลายខ្លួនជាប្រអិនវិញភ្លាមហើយបីពរព្រះរាជាហោះយកទៅឋានត្រៃត្រឹង
ហើយគួងលើថ្មអបនអបនឌុកៈអបនឌុកម្ពុលបាទម្ដងទៀតឲ្យគួងលើថ្មបណ្ឌុកម្ពុលបូជាដោយគ្រឿងសក្ការៈទិព្វច្រើនជាអណៃហើយថ្វាយដំណឹងដល់ព្រះរាជាថាសូមមហារាជប្រុងស្ដាប់ធម៌ចុះខ្ញុំនឹងសម្ដែងធម៌ដែលខ្ញុំបានស្ដាប់ពីសំណាក់ព្រះសម្ពុទ្ធអំពីបុរាណមកថាព្រះបាទធម៌ពីបុរាណមកថាអនិច្ចាវតសង្ខារាឧបាទវយធម្មិណោឧបាយចិត្តធ្វានិរុច្ឆន្ធ្វាទេសង្ឃវោបសមោសុខោព្រះបាទធម្មៈព្រះបាទធម្មៈសោកន្ធរាជកាលបើបានស្ដាប់នៅធម៌ទេសនារបស់ព្រះអង្គហើយមានសេចក្តីរីករាយយ៉ាងក្រៃលែងហាក់ដូចជាបានស្ដាប់អំពីសំណាក់នៃព្រះពុទ្ធបន្ទាប់អំពីធម៌ទេសនានោះមកព្រះអង្គបានសម្ដែងប្រាប់នៅសេចក្តីសុខក្នុងទេវលោកសព្វគ្រប់ហើយក៏នាំព្រះរាជាទ្រង់ប្រឡប់មកឋានមនុស្សឲ្យសោយរាជសម្បត្តិដូចដើមវិញព្រះបាទធម្មៈសោព្រះបាទធម្មៈសោនដកៈរាជក្នុងកាលនោះគឺព្រះសម្ពុទ្ធបរមគ្រូយើងនេះឯងបាទខ្ញុំសូមបញ្ចប់វីដេអូនេះតែប៉ុណ្្នេះសិនសូមបងប្អូនជួយ like ជួយ share និងជួយ subscribe channel នេះផងបាទសូមអរគុណសូមជម្រាបលា